កូនប្រុសស្រី ត្រូវគោរពប្រតិបត្តិចំពោះលោកអ្នកដ៏មានគុណតាមរយៈការធ្វើបុណ្យតក្កណានុបទានឧទ្ទិសជូនទៅឲ្យ ពីព្រោះតួនាទីរបស់កូនប្រុសស្រីទាំងឡាយដែលត្រូវបំពេញធ្វើចំពោះលោកអ្នកដ៏មានគុណមាន5។ ទី1 ភតោនេសង្បរិសន្តិ កូនទាំងឡាយត្រូវចិញ្ចឹមបីបាច់ថែរក្សាលោកអ្នកដ៏មានគុណនៅពេលដែលគាត់មានវ័យកាន់តែចម្រើនឡើង។ ទី2 កិច្ចាំងនេសង្ករិសន្តិ កូនទាំងឡាយត្រូវជួយធ្វើកិច្ចការងារលោកឪពុកអ្នកម្ដាយ ចំពោះកិច្ចការងារទាំងឡាយណាដែលប្រើកម្លាំងខ្លាំង ដែលធ្វើឲ្យពួកគាត់ពិបាកក្នុងការបំពេញកិច្ចការងារនោះ។ ទី3 កុលវੰសង្ធបេសន្តិ កូនទាំងឡាយគប្បីថែរក្សាពូជពងវងតកូលរបស់គាត់ឲ្យបានថិតថេរឲ្យបានគង់វង្សល្អ។ ទី4 ទាយាជាងបដិបច្ចន្តិ កូនទាំងឡាយត្រូវធ្វើខ្លួនឲ្យសមគួរជាអ្នកស្នងមរតកពីលោកអ្នកមានគុណ។ និងទី5 តក្កណੰអនុបទសន្តិ ក្រោយពីលោកអ្នកដ៏មានគុណបានចែកឋានទៅ គឺយើងធ្វើបុណ្យតក្កណានុបទានឧទ្ទិសជូនទៅគាត់ដូចជាក្នុងពេលហ្នឹងអញ្ចឹង។ ចឹងកូនទាំងឡាយមានតួនាទី5ហ្នឹងហើយ។ តួនាទី4ខាងដើម គឺជាកិច្ចនៃការតបស្នងសងគុណនៅពេលដែលគាត់មានជីវិត ដែលចាស់បុរាណយើងហៅថាធ្វើបុណ្យខែភ្លឺ។ ហើយតួនាទីចុងក្រោយគឺការធ្វើបុណ្យតក្កណានុបទាននេះ គឺសម្រាប់ពេលដែលគាត់លាចាកលោកនេះទៅកើតនៅក្នុងកំណើតដទៃផ្សេងទៀត ដែលយើងតែងតែនិយមហៅថាបុណ្យខែងងឹតនោះ។ ហើយចុះហេតុអីបានជាយើងនឹងចាំបាច់ត្រូវធ្វើការតបស្នងសងគុណលោកអ្នកមានគុណធ្វើអី? បើមានមតិលើកឡើងយ៉ាងច្រើនថាម៉ែឪបកើតយើងនឹងមិនមែនស្រឡាញ់យើងទេ ព្រោះតែគាត់សប្បាយរីករាយគ្នាគាត់ទេតើ។ មានអ្នកខ្លះទៀតគេថាម៉ែឪបកើតមកនោះព្រោះចង់បានប្រយោជន៍ពីកូនតា មានលើកឡើងច្រើនអញ្ចឹង។ ហើយបើម៉ែឪបកើតយើងព្រោះតែការសប្បាយភ្លើតភ្លើនរបស់គាត់ បកើតមកចង់បានប្រយោជន៍ពីកូន តែយើងចាំបាច់ដឹងធ្វើអី? ក៏ប៉ុន្តែតាមការពិតលោកឪពុកអ្នកម្ដាយដែលទ្រាំតស៊ូបង្កើតកូនមកបាន មិនមែនដើម្បីតែការរីករាយ មិនមែនដើម្បីតែចង់បានពីកូនទេ។ បើគ្រាន់តែដោយសារមូលហេតុតូចប៉ុណ្ណឹងណា មិនបាច់ចាំយកកូនក៏បានដែរ មែនទេញោម? ជួលគេឲ្យមើលពេលចាស់ទៅក៏ស្រួលដែរ មែនទេ? តែបើកើតកូនមកចិញ្ចឹមកូនហើយ មិនប្រកាសថាកូនដឹងគុណទេ។ កូនខ្លះនឹងធ្វើបាបម៉ែតាំងពីតូចរហូតដល់គាត់ចូលមកឈួរ នៅធ្វើបាបគាត់ អាគាត់ស្លាប់ទៅហើយនឹងរករឿងទៀតញោម បន្ទោសខ្មោចម៉ែ បន្ទោសខ្មោចឪ មិនបានអ្នកក្រៅទេពេលខ្លះញោមមើល។ ហើយចុះបើគ្រាន់តែដើម្បីគោលបំណងតូចមួយហ្នឹង ទ្រាំចាញ់ក ទ្រាំវេទនា ទ្រាំឲ្យគេវះមកទៅអីណាញោម? ប៉ុន្តែមូលហេតុដែលគាត់តស៊ូទាំងតដាបតដួបកើតយើងមកហ្នឹងញោម ព្រោះមានធម៌4 គេហៅព្រហ្មវិហារធម៌ហ្នឹង។ បើគ្មានអានងទេ ប្រហែលជាគ្មានវត្តមានញាតិញោមនៅទីនេះទេ ហើយអ្នកសំដែងហ្នឹងក៏ប្រហែលជាមិននៅនឹងដែរញោម។ បើម៉ែឪមិនត្រូវបានគ្រប់គ្រងដោយធម៌ទាំង4នោះណា យើងទាំងអស់គ្នាហ្នឹងមិនដឹងនៅកលៀតអញ្ចាំងណាខ្លះទេញោម។ ហើយទី1 មេត្តា គឺសេចក្តីស្រឡាញ់។ បើម៉ែឪអត់ស្រឡាញ់យើង សួរថាទុកយើងណាញោម ទុកហ៎? ហើយជាពិសេសញោមតែមានកូនណា បើមិនស្រឡាញ់កូនណាញោម ទុកហ៎? ជាពិសេសញោមស្រីស្រី ពេលដែលមានគោតើពិបាកទេ? ពិបាកអីញោម? ហើយស្រួល? ពិបាកចាញ់គរម្ដងម្ដងនឹងមិនស្រួលទេញោមខ្លះដោយអាត្មាធ្លាប់សំដែងច្រើនដងមកនោះឃ្លាននៅលើដបូលចាញ់គរឃ្លានក្បឿងហើយញោមខ្លះទៅឃ្លាននៃអញ្ចាំងផ្ទះនោះអាឈើនោះរួចហូបកើតប៉ុន្តែធ្វើម៉េចចំណងវាកើតចេញពីការចាញ់គរហ្នឹងវាត្រូវអញ្ចឹងអញ្ចឹងរកវិធីណាក៏ដោយអាបាត់ចាញ់គរទៅទ្រាំទៅហើយញោមខ្លះមិនដល់ប៉ុណ្្នឹងទេគ្រាន់តែក្អួតចង្អោប្របាក់ប្រវិនអញ្ចឹងទៅលហិតលហៃបានគេដាក់សរោមជួយខ្លះទៅហ្នឹងញោមមើលមិនស្រួលទេចឹងបើមិនមានសេចក្តីស្រឡាញ់មិនຕົកទេជាពិសេសអាពេលចាញ់គួរពិបាកមែនតើណាអាដល់ដំណាក់កាលពិបាកមែនតើណានឹកឃើញតម្លាក់ចោលលើហ្នឹងប៉ុន្តែដោយសេចក្តីស្រឡាញ់អត់ទេសុកចិត្តពិបាកពិបាកអត់ខ្វល់ថាយ៉ាងម៉េចទេបាក់អីបាក់ទៅខានឲ្យតកូនរស់ទី2ករុណាអាណិតអាសូរមានតែស្រឡាញ់មកមុខក៏មិននៅដែរប៉ុន្តែវាមានអាសេចក្តីអាណិតអាសូរនឹងមួយទៀតគិតថាហើយគ្នាមកនៅជាមួយហើយបើយើងតម្លាក់គ្នាចោលគ្នាទៅណាមែនទេបើអត់មានអាណិតអញ្ចឹងទេអូមិនស្រួលច្បាច់កងាប់តាំងពីតូចរត់ដឹងមានមកអាទិត្យឬមួយខែដំបូងហ្នឹងដាក់ថ្នាំធ្លាក់បាត់ហើយប៉ុន្តែដោយសារអីស្រឡាញ់អាណិតហ្នឹងបានខំប្រឹងទុកយើងនៅគ្រប់9ខែ10ថ្ងៃហើយបកើតចេញមកចិញ្ចឹមយើងទៀតខ្ញុំមើលហើយពេលចិញ្ចឹមហ្នឹងមានធម៌ទី3កើតឡើងគេហៅថាមុទិតាពេលចិញ្ចឹមហ្នឹងពេលដែលកូនយំទារកអីហ្នឹងប្រឹងរកឲ្យហើយបើជាពិសេសញោមឥឡូវហ្នឹងឲ្យតែដើរទៅតាមកម្មវិធីបុណ្យហើយឃើញគេលក់ទាមែនទេហើយខ្លះទៅទោះបីជារឿងល្អបន្តិចក៏នៅតែទិញឲ្យដែរចិត្តវាមិនដាច់តាមកូនរហូតមុទិតាហ្នឹងគឺតូទុនទៅរកកូនមកទោះបីជាពេលខ្លះមាត់រឿងធំល្អថាឲ្យមែនប៉ុន្តែចិត្តមិនដាច់ទេលួចទិញឲ្យមិនដែលទេខ្ញុំគេហ្នឹងហើយចុងក្រោយឧបេក្ខាកូនណាមកក៏មកមិនមកក៏ហីទៅមិនដែលទៅទោមនិញមិនដែលទៅបរិហាកូននឹងថាយ៉ាងម៉េចទេមែនទេក្នុងចិត្តហ្នឹងសំខាន់ឲ្យតែកូនហ្នឹងប្រព្រឹត្តទៅដោយល្អយើងយកមើលធម៌ទាំង4ហ្នឹងមានមកជាមួយគ្នាហ្មងទី1ពេលកូននៅក្នុងពោះមានមេត្តានិងករុណាជាប់ទៅមកបើអត់មានពីរហ្នឹងណាជឿថាធ្លាក់ខ្លះហើយមែនទេញោមញោមមើលអ្នកខ្លះអត់មានអាពីរហ្នឹងណាលេបថ្នាំតលាក់ខ្លះទៅពេទ្យឲ្យគេយកចេញខ្លះខ្លះបកើតហើយបោះធុងសម្រាមចោលមកឃើញអត់ព្រោះអត់មានអាពីរហ្នឹងមេត្តាសេចក្តីស្រឡាញ់មិនមានករុណាសេចក្តីអាណិតអាសូរក៏អត់មានដល់អត់មានពីរហ្នឹងខ្វល់អីញោមព្រោះធុងសម្រាមហើយញោមដូចឆ្នាំទៅមួយនៅប្រទេសកូនភ្លោះទៀតយកទៅបោះចោលកដាវាឡងហ្នឹងឃើញទេព្រោះអត់មានសេចក្តីស្រឡាញ់អត់មានអាណិតអញ្ចឹងបោះចោលមកប៉ុន្តែដូចញាតិញោមគាត់មានសេចក្តីស្រឡាញ់អញ្ចឹងបង្កើតមកហើយចិញ្ចឹមទៀតហើយញោមដឹងពេលកើតមកដំបូងនោះមានកូនណាចេះនិយាយទេអត់មានទេអត់មានកូនណាកើតមកងាចេះនិយាយទេហើយសួរដល់ណាអ្នកពិបាកនោះអ្នកម្ដាយយកកូនយំនឹកឃើញទី1ឃ្លានណាចាប់យកមកឲ្យបៅឲ្យបៅមិនបាត់យំធ្វើម៉េចញោមងូតទឹកហ៎ងូតទឹកផងឲ្យមិនបាត់យកទៅអីឲ្យបន្ទោបងទៀតរកសពគ្រប់បែបយ៉ាងឃើញអត់ព្រោះតែកូនវាអត់ទាន់ចេះនិយាយមិនដឹងថាវាត្រូវការអីណាឮតែសំឡេងយំហ្នឹងអញ្ចឹងចាំកូនពីតូចមកកាលពីកូនមិនទាន់ចេះហូបអីនោះមិនស្រួលទេពិបាកណាស់ហើយញោមខ្លះរកទឹកដោះឲ្យកូនបៅមិនបានទៀតទិញទឹកដោះគោឃើញញោមពិបាកហើយទឹកដោះគោខ្លះដាក់ទៅកូនវាក្តៅខ្លួននឹងចាប់ដើមភ័យស្លន់ស្លោរកពេទ្យទៀតហើយឃើញអត់ស្របគ្រប់បែបយ៉ាង ដល់តកូនវាចេះហូបហើយមិនຕົកចិត្តទេព្រោះកូនវាមិនតាន់ដុសធ្មេញល្អយ៉ាងឯងម្ដាយហ្នឹងទៅពីអាហារជំនួសកូនទៀតខ្លាចដាក់ទៅវាស្លាក់វាអួលទៅបាត់បង់ជីវិតអញ្ចឹងទៅពីឲ្យទៀតហើយដេញបញ្ចុកដូចដេញខ្វៀលគោអញ្ចឹងជាពិសេសញោមឥឡូវណាដេញបញ្ចុកកូនដូចដើរខ្វៀលគោណោះទៅណុកឡាត់ហ្នឹងឡាមុំអស់មួយចានឃើញទេស្រួលហើយមិនស្រួលទេដើរបញ្ចុកកូនមុំអស់បានមួយចានមួយចានហ្នឹងពិបាកណាស់ហើយដល់ផុតពីហ្នឹងគាត់ចេះហូបខ្លួនឯងហើយនៅភ័យភ័យអីទៅក្រៅទិញរបស់ហូបមិនបានប្រយ័ត្នប្រយែងទៅវាធ្វើឲ្យមានជំងឺមានអីពិបាកហើយជាពិសេសពេលដែលកូនទៅរៀនណាទៅសាលាមិនដឹងថាហូបអីខ្លះហើយចេះតែភ័យចេះតែព្រួយហើយដោយឥឡូវហ្នឹងសបោជំងឺផងនោះភ័យមិនស្ទើរទេអញ្ចឹមកូនមកហ្នឹងពិបាកណាស់ញោមហើយក្រៅពីម៉ែឪយើងគ្មានវេណាគេហ៊ានធ្វើដល់ម្លឹងទេទី1ខោអាវស្លៀកពាក់យើងហៅជ័យបរៈបច្ច័យហ្នឹងណាសួរថាឥឡូវឲ្យញោមអស់ម៉ានកាផ្លែដែលសួរម៉ែដែរសួរម៉ែម៉ែការចិញ្ចឹមខ្ញុំអស់ខោអាវម៉ានកាផ្លែដែលសួរអត់ទេហើយក៏គ្មានវេណាដែរសួរដែរហើយម៉ែហ្នឹងក៏មិនចាំដែរមិនដឹងអស់ប្រមាណទេអស់ប្រមាណអស់ទៅឲ្យតកូនហ្នឹងវាស្អាតឲ្យតកូនស្លៀកពាក់ហ្នឹងសមសួននឹងគេខ្ញុំឃើញអស់ប្រមាណអស់ទៅទី2អាហារបិណ្ឌបាតបាយទឹកនំចំណីត្រីសាច់បន្លែបកាផ្អែមនំណែនេះមកកកោកញោមតែកត់កូនទី1អស់បាយប្រមាណកំប៉ុងអស់បាយប្រមាណឆ្នាំងឬអស់អង្គប្រមាណបេដែលកត់ទេមកហូបអីខ្លះមួយថ្ងៃអស់ប្រមាណក៏មិនដែលកត់ដែររហូតដល់កូនបើក៏នៅតែអត់ចាំដែរឃើញទេមែនតែលះបង់ហ្នឹងគឺអត់ខ្វល់ថាបានមកវិញណាអត់រំពៃថាបានមកវិញទេហើយអ្នកខ្លះតាម៉ែឪចង់បានពីកូនចង់បានទៅណាបើមិនដឹងកត់ទុកប៉ុណ្ណាបើចង់បានមែនគួរតែកត់ឲ្យច្បាស់កូនទី1ចិញ្ចឹមអស់ប្រមាណហើយញោមតែកត់ឲ្យច្បាស់ដើម្បីឲ្យទាយកមកវិញប៉ុន្តែមានម៉ែឪណាដែលធ្វើអញ្ចឹងអត់មានទេអស់ប្រមាណអស់ទៅឲ្យតែកូនឆ្អែតឲ្យតែកូននឹងលូតលាស់បានល្អអស់ប្រមាណក៏អស់ទៅទី3កន្លែងដេកម៉ែដែលគិតខែដែរថ្លៃឈ្នួលហ៎ញោមដែលគិតទេជួលផ្ទះគាត់នៅជួលកទេលគាត់ដេកហើយជួលភួយគាត់ដដប់ហើយជួលមុងគាត់យកមកចងការពារមុខហើយនោះគាត់ដែលគិតទេមានដែរទេនៅតាំងពីមិនទាន់ដឹងអីរហូតដល់មានគ្រួសារគូសកលមានកូននាងខ្លួនទៀតសួរតាម៉ែដែលគិតបានមួយខែដែរនេះត្រូវបងថ្លៃឈ្នួលផ្ទះមួយខែប៉ុណ្ណេះអកទេលខ្នើយមុងភួយរបស់ប្រើប្រាស់ចានក្បានហ្នឹងញោមដែលគិតទេថាអត់ទេអស់ប្រមាណអស់ទៅសំខាន់ឲ្យតែកូនខ្ញុំនឹងល្អតែប៉ុណ្្នឹងបានហើយឃើញទេម៉ែឪយើងទី4កលៀនភេសជ្ជៈដែលយើងហៅថ្នាំព្យាបាលកន្លែងហ្នឹងម៉ែឪភាកច្រើនពេលខ្លះលក់ខ្ទេចអស់ហើយគេដំណែលពីដូនតាមកណាលក់ខ្ទេចអស់ហើយមើលជំងឺកូនមើលឡើងខ្សោះខ្លួនមកហើយតកូនជាពេលខ្លះអត់ជាទៀតខ្ញុំហើយសួរថាក្រៅពីម៉ែយើងក្រៅពីឪយើងពីណាហ៊ានធ្វើអញ្ចឹងហើយញោមគ្មានទេអាមូលហេតុហ្នឹងហើយដែលយើងហ្នឹងត្រូវដឹងគុណគាត់ត្រូវដឹងគុណគាត់ធ្វើតបគុណគាត់តបគុណតាមរយៈអីអា5មិញនោះទី1ជួយចិញ្ចឹមគាត់វិញពេលដែលគាត់វ័យចាស់ទៅគាត់លែងមានកម្លាំងដូចយើងហើយគាត់លែងហៅចំណូលសបោបែបដូចយើងទៀតហើយនឹងចាំគាត់វិញទី2ជួយធ្វើការងារគាត់ជាពិសេសការងារណាដែលប្រើកម្លាំងខ្លាំងព្រោះយើងដឹងហើយមនុស្សវ័យកាន់តែច្រើនកម្លាំងកាន់តែខ្សោយហើយ។ ដូចញោមពីមុនរត់ផលឥឡូវឲ្យរត់មកជពុបកាប់មុខខ្មាស់គេឥឡូវហ្នឹងមិនលយដូចពេលនៅក្មេងទេអញ្ចឹងហើយយើងជាកូនហ្នឹងជួយគាត់ទៅហើយទី3ថែរក្សាវងតកូលឲ្យល្អនេះអាកន្លែងថែរក្សាវងតកូលហ្នឹងណាធ្វើម៉េចកុំឲ្យវាដាបជាងមុនណាញោមកុំឲ្យដាបជាងមុនបើគាត់ធ្លាប់តែស្ថិតនៅក្នុងវងតកូលដែលរឿងល្អធ្វើម៉េចរក្សាល្អហ្នឹងឲ្យបានឬក៏ឲ្យលើសហ្នឹងទៅតែកុំឲ្យយ៉ាប់ជាងហ្នឹងញោមកុំឲ្យយ៉ាប់ជាងហ្នឹងណាជាពិសេសបើយើងកើតក្នុងតកូលពិបាកមែនតែនអាហ្នឹងត្រូវប្រឹងមែនតែនដោយតងុយគាត់ថាហ្នឹងណាប្រឹងកុំខ្លាចហត់កុំឲ្យគេដៀលថាយើងក្រតាំងពីដូនតាមកគាត់ប្រាប់អញ្ចឹងតងុយកុំឲ្យគេដៀលថាយើងក្រណាស់តាំងពីដូនតាអញ្ចឹងមកដល់យើងប្រឹងធ្វើម៉េចក៏ដោយឲ្យវារៀងងើបបន្តិចមកញោមមិនបាច់ទៅមានហោះទេគ្រាន់តែងើបពីមកជាងមុនបន្តិចមកបានហើយអាហ្នឹងរក្សាវងតកូលហើយទី4ធ្វើខ្លួនយើងហ្នឹងឲ្យសមជាអ្នកស្នងមរតកពីគាត់គាត់ចែកមរតកឲ្យត្រូវស្នងឲ្យបានទី1ស្នងនៃចរិយាញោមអម៉ែឪយើងធ្លាប់តែរុំទុំធ្លាប់តែរស់រាយគេស្រឡាញ់គេចូលចិត្តដល់តែមកយើងគ្មានពីណាមើលមុខមួយអាហ្នឹងគេមិនមែនហៅស្នងទេតើណាញោមអញ្ចឹងធ្វើម៉េចបើមិនបានប្រហែលគាត់ទេឲ្យរៀងក្រោមគាត់បន្តិចទេណាឬក៏លើសគាត់ទៀតកាន់តែប្រសើរហ្នឹងស្នងទ្រព្យសម្បត្តិពីគាត់មកកុំយកធ្វើអីដែលផ្ដាស់ជាពិសេសអបាយមុខណាញោមអបាយមុខញោមស្គាល់ហើយទៅរឿងមិនចម្រើនទេហើយទី3ស្នងឲ្យញោមគេឈ្មោះកុំឲ្យគេឈ្មោះគាត់ធ្លាប់តែល្អមកលាយធំយើងមកដល់យើងអាលាយខ្សលដូចអំបិលគេកោក្នុងទឹកនិយាយអញ្ចឹងចប់បាត់ហើយអញ្ចឹងអា4ហ្នឹងញោមជាការតបស្នងសងគុណគាត់ពេលគាត់នៅមានជីវិតគេហៅធ្វើបុណ្យខែភ្លឺហេតុអីបានហៅធ្វើបុណ្យខែភ្លឺព្រោះធ្វើឲ្យគាត់ឃើញមិនអ្នកផ្សេងឃើញទេម៉ែឪយើងហ្នឹងអ្នកឃើញយើងចិញ្ចឹមគាត់គាត់ដឹងយើងជួយការងារគាត់គាត់មើលឃើញយើងជួយលើកដំកើងកិត្តិយសគ្រួសារក៏គាត់ដឹងហើយដល់តែគាត់ដាច់ចោលព្រុសអានោះមានដឹងអីទៀតលែងដឹងហ่ะតែដាច់ខ្យល់ព្រុសនេះចូលតកណានុបទានទី5ហ្នឹងអាហ្នឹងគេហៅបុណ្យខែងឹតហើយមិនបានថាខែងឹតពួកគាត់មើលមិនឃើញអាគាត់មើលមិនឃើញនោះមកជុំទេងុំមកយើងធ្វើឲ្យមិនប្រកាសថាបានទៀតទេហើយញោមធ្វើបុណ្យឲ្យដល់ឪអត់ដល់អត់អត់ដឹងទេអាត្មាក៏មិនដឹងដែរវាអត់ច្បាស់អញ្ចឹងបានគេហៅថាធ្វើបុណ្យខែងឹតតើណាញោមអញ្ចឹងបើមានឱកាសគឺធ្វើបុណ្យខែភ្លឺឲ្យទៅចិញ្ចឹមគាត់ជួយធ្វើកិច្ចការងារគាត់រក្សាវងតកូលគាត់និងស្នងមរតកពីគាត់ឲ្យបានល្អហ្នឹងជាកូនកតញ្ញូហើយកូនដែលមានទាំងអស់ហ្នឹងណាអត់ស្យត់ទេទៅណាក៏មិនងាយជួបអន្តរាយដែរញោមបើកន្លែងណាដែលវាទៅប្រងបាត់បងជីវិតគេបជាយើងចេញមកដោយរៀមមកបរោះណារៀមមកបរោះទៅរកស៊ីនៅនគរកុម្ភវតី8ឆ្នាំហើយទៅរកស៊ី8ឆ្នាំជាប់គ្នាដល់ហើយឆ្នាំទី9វាមិនដឹងចងាយអីអានគរនឹងវាទៅបែកងាងទៅញោមស្ដេចមន្ត្រីសេនាយោធាទាំងអស់ទៅជាបន្ទុសរាយកេសវច្ឆៈតបោះនោះទៅខាកស្ដោះទឹកមាត់ដាក់ពីលើក្បាលផងលុបមុខពីលើគាត់ផងហើយអធិកេសវច្ឆៈតបោះនឹងមានអធិវាសនៈខន្តីនោះមិនខឹងអីប៉ុន្តែអ្នកដៅកាហាយពីណានោះញោមអ្នកយើងតំទទួលមុននោះទេវតានោះណាញោមគេអ្នកក្តៅកាហាយមនុស្សអីក៏ចិត្តអាក្រក់ម៉េះ។ មនុស្សមានអធិវាសនៈខន្តីមានគុណធម៌ម្លឹងម្លឹងទៅនាំគ្នាទៅបាបអញ្ចឹងញោមដល់អញ្ចឹងមានអីញោម7ថ្ងៃក្រោយអាលាយដល់តែដឹងថានគរនឹងអាលាយអញ្ចឹងទេពតានោះណាគេទៅប្រាប់រាមកបរោះដែលបំរើម៉ែឪចិញ្ចឹមម៉ែឪរាល់ថ្ងៃនោះណាតែកុំទៅនោះទៅនោះងាប់ហើយអញ្ចឹងវាជាចិត្តឲ្យចង់ទៅកន្លែងផ្សេងបាត់ទៅរស់ទៅញោមអានោះមនុស្សមានការដឹងគុណតបគុណម៉ែឪប្រចាំថ្ងៃដឹងគាត់មានជីវិតអាហ្នឹងគេហៅធ្វើបុណ្យខែភ្លឺផលវាឲ្យលឿនអញ្ចឹងដល់តែយើងដល់អាទី5តក្កណានុបទាននេះបុណ្យខែងឹតឆឹងមកងឹតឆឹងទី1គាត់អត់ដឹងមនុស្សពេលស្លាប់គឺអស់ហើយកម្មសិទ្ធិការដឹងឮរឿងហេតុទាំងឡាយហ្នឹងបាត់អស់ហ្មងនិយាយផ្សេងញោមណាបកែកំណាបច្រើនដឹងហើយគេថាម៉េចពេលស្លាប់ជាពេលអស់កម្មសិទ្ធិពេលនាំជីវិតចាក់កាយាក្តីស្លាប់មិនមានអ្នកត្រូវការតែមច្ចុមាមិនយោគយល់ទេចាំមើលពេលស្លាប់អស់លីងកម្មសិទ្ធិញោមកាលនៅរស់ផ្ទះហ្នឹងផ្ទះគាត់កូនគាត់ចៅគាត់ទ្រព្យសម្បត្តិរបស់គាត់ទាំងអស់ប៉ុន្តែសួរពេលគាត់ទៅមានយកកូនណាមួយទៅតាមដែរហើយញោមហើយមើលកូនណាគាត់ស្រឡាញ់ជាងគេមកទាំងអស់គ្នាហ្នឹងគាត់ស្រឡាញ់ពីណាជាងគេបើតាមមកស្រឡាញ់យកទៅនៅជាមួយហ្នឹងមែនទេញោមតែអត់ទេទ្រព្យសម្បត្តិណាខ្លះដែលគាត់ហួងហែងជាងគេបើតាមទៅចិត្តនោះវិចយកទៅបាត់ឯងគ្មានទុកឲ្យទេប៉ុន្តែសួរដល់ពេលហ្នឹងដាច់ខ្យល់ព្រុសនៅនឹងទាំងអស់ខ្លាយជារបស់អ្នកមានជីវិតទាំងអស់លែងដឹងហើយហើយញោមខ្លះទៀតពេលនៅរស់គាត់តែងតែផ្ដាំហើយផ្ដាំចេះផ្ដាំចុះប៉ុន្តែពេលដែលយើងធ្វើក្តីយើងមិនធ្វើក្តីមានមកហៅរឿងឯងមានទេអត់ទេស្ងាត់ជ្រាបកូនធ្វើតាមក៏មិនថាកូនមិនធ្វើតាមក៏មិនថាស្ងាត់ឆឹងហ្មងប៉ុន្តែនៅរស់ផ្ដាំឃើញអត់បើតាមតការផ្ដាំផ្ញើតាមតែចិត្តហួងហែងហ្នឹងយើងអ្នកនៅនេះមិនស្រួលចិត្តប្រមាណទេមិនចឹងឯងញោមព្រោះផ្ដាំធ្វើអញ្ចេះយើងអត់ធ្វើតាមជប់ឡើងមករករឿងទៅធ្វើម៉េចអត់ខ្លាចពេញផ្ទះហ្នឹងហ่ะប៉ុន្តែញោមមើលអ្នកស្លាប់តាំងពីញោមនៅតូចរហូតដល់ប៉ុណ្ណឹងមានអ្នកស្លាប់ណាមករករឿងឯងគ្មានទេស្ងាត់ឆឹងទាំងអស់ហ្នឹងកូនគេធ្វើម៉េចក៏គ្មានខ្វល់ដែរគេដាក់ក្បាលទៅខាងណាជើងទៅខាងណាក៏គ្មានចេញមុខមកប្រកែកដែរមិនចឹងគេហែចេញម៉ោងប្រមាណគេតម្កល់ប្រមាណថ្ងៃគេធ្វើបុណ្យអាម៉េចមានដែរមកប្រាប់មកតវ៉ាទេស្ងាត់ឆឹងស្អីតែយើងអ្នកនៅរស់ហ្នឹងអញ្ចឹងថាពេលស្លាប់ទៅអស់ហើយកម្មសិទ្ធិលែងមានទេបើនៅរស់ហួងហែងនឹងមួយទី2ក្រោយពីគាត់ស្លាប់ទៅយើងធ្វើបុណ្យបើនិយាយឲ្យអស់តែស្មានប្រហែលព្រាវឯងថ្ងៃហ្នឹងណាបានគេថាបុណ្យខែងឹតហ្នឹងព្រោះធ្វើស្មានប្រហែលព្រាវវាហៅច្បាស់អត់ឃើញឥឡូវញោមធ្វើបុណ្យថ្ងៃហ្នឹងប្រកាសទេថាដល់ញោមសុករីហ្នឹងប្រកាសទេអត់ទី1ហេតុអីបានមិនប្រកាសព្រោះដឹងគាត់ទៅនៅណាមានញោមណាដឹងថាគាត់ទៅកើតនៅណាទៀតទេអត់ដឹងអានោះហើយបានថាប្រែប្រហែលណាញោមប្រហែលវាអត់ច្បាស់បើដឹងអានោះច្បាស់ចែហ្មងប៉ុន្តែយើងវាអត់ដឹងចឹងហើយបានចាស់គាត់ផ្ដាំហើយផ្ដាំទៀតថាបុណ្យប្រភេទហ្នឹងបុណ្យខែងងឹតតោះនេះញោមហើយដើម្បីឲ្យដឹងថាបានដល់គាត់ឬមិនដល់ញោមត្រូវមានពិធី3ណាពិធី3ទី1ឲ្យទានដល់តក្ខណីយបុគ្គលលោកសម្ដែងថាតក្ខណីយសម្បទាយៈឲ្យទានដល់តក្ខណីយបុគ្គលពលគឺបុគ្គលណាដែលជាអ្នកមាននៅសិលរក្សាខ្ជាប់ខ្ជួនណាហើយបើនៅក្នុងរតនសោត លោកប្រកាសសម្ដែងថាព្រះសង្ឃជាតក្កណីយបុគ្គលដ៏ប្រសើរនៅក្នុងរតនសោតការសម្ដែងថាព្រះសង្ឃជាតក្កណីយបុគ្គលដ៏ប្រសើរហើយត្រង់ថាអង្គណាអង្គទៅឲ្យតសន្មត់ចំពោះសង្ឃហ្នឹងទី1ទី2តទាយកានំអតិសេនៈក្រោយពីញោមឲ្យទានហើយញោមត្រូវឧទ្ទិសទៅដោយខ្លួនឯងបញ្ជាក់ណាអ្នកឲ្យទានជាអ្នកឧទ្ទិសទៅអត់មានពឹងគេទេណាពឹងគេត្រូវពឹងនរណាដែលទៅឲ្យទានហើយបើចង់ពឹងណាពឹងពីណាដែលបានឲ្យទានហើយទៅពឹងអ្នកអត់បានឲ្យទានអីចប់ហើយគ្មានបាក់អីទេអញ្ចឹងបើញោមពឹងគេអត់ទៅត្រូវមើលសិនតើអ្នកដែលយើងពឹងហ្នឹងគាត់បានឲ្យទានអត់ហើយបើគាត់បានឲ្យទានពឹងចុះមិនអីទេព្រោះគាត់មានផលទានសម្រាប់ឧទ្ទិសឲ្យតែបើពឹងចំអ្នកអត់បានឲ្យទានអាហ្នឹងចប់សពគ្រប់ហ្នឹងមានបានអីទេបន់ហើយម៉ែអត់ណែលអាហ្នឹងអញ្ចឹងយើងអ្នកឲ្យទានត្រូវឧទ្ទិសទៅចំណាយពេលបន្តិចទៅជាពិសេសពេលវេហ្នឹងណាមកវេហើយប្រគេនហើយឧទ្ទិសទៅហ្មងទៅឧទ្ទិសទៅម្ដាយឪពុកជាដូនជាតាសាច់ញាតិខ្លើមរៈបងប្អូនកូនចៅអ្នកស្គាល់ទាំងប្រមាណដាក់ទៅទាំងអស់ទៅហៅទាំងអស់ទៅណាញោមហៅទៅហើយទី3បេតានំអនុមោទនេអ្នកដែលស្លាប់ទៅមកអនុមោទនាអាហ្នឹងហើយដែលនិយាយខាងដើមមិញហ្នឹងណាញោមដឹងគាត់មកអត់នេះទី3ហ្នឹងអ្នកដែលចែកឋានទៅនោះគាត់មកអនុមោទនាបុណ្យដែលយើងធ្វើហើយសួរតើគាត់មកអត់អត់ដឹងមកក៏មើលមិនឃើញមិនមកក៏មើលមិនឃើញដែរអាហ្នឹងហើយបញ្ហាបើយើងនៅរស់ស្រួលទេមកក្តីមិនមកក្តីយើងដឹងមកឃើញបើមិនមកទេអត់ឃើញច្បាស់កលែតចឹងណាដល់អ្នកស្លាប់បាត់ហើយធ្វើម៉េចបានដឹងញោមធ្វើម៉េចបានដឹងចង់ដឹងញោមប្រឹងបដោះខ្លួនឯងឲ្យមានតបចក្ខុទៅមើលឃើញហ៎មកដល់ឃើញមកនៅតាណាក៏ឃើញដែរប៉ុន្តែដើម្បីបានអានោះញោមទី1កាត់ផ្ដាច់អារម្មណ៍ទាំងឡាយកុំឲ្យមាននិយាយញោមទោមនស្សអារម្មណ៍មិនពេញចិត្តថ្នាំងថ្នាក់ខឹងគេហ្នឹងកុំឲ្យមានឲ្យសោះនឹងមួយទី2អារម្មណ៍ពេញចិត្តរីករាយអាហ្នឹងក៏ត្រូវកាត់ចោលឲ្យបានដែរកាត់អាហ្នឹងបានអាហ្នឹងមានមធ្យោបាយទៅមុខទៀតដែរប៉ុន្តែងាយទេរឿងកាត់ហ្នឹងមែនទេពេលខ្លះហ្នឹងខឹងតែម្នាក់ឯងនោះអញ្ចឹងហើយបានថាទី3នេះញោមមិនបាច់ចាំគិតច្រើនទេញាតិទាំងឡាយណាបងប្អូនទាំងឡាយណាខ្លើមរៈទាំងឡាយណាជាដូនជាតាយើងទាំងឡាយណាដែលគាត់ទៅកើតនៅក្នុងពេតភូមិគាត់មកយកហើយមិនបាច់ភ័យទេគ្រាន់តែពេលដែលគាត់មកហ្នឹងយើងមើលមិនឃើញតែប៉ុណ្្នឹងទេវាខុសពីអ្នកនៅរស់បន្តិចត្រង់ហ្នឹងណានៅរស់មកយើងឃើញនោះមកយើងអត់ឃើញនៅក្នុងទេរោកលោកសំដែងថាម៉េចញោមពួកប្រែតទាំងឡាយមកហើយកាន់ផ្ទះនៃញាតិដោយគិតថាជាផ្ទះរបស់ខ្លួនរមែងឈរនៅចិត្តខាងក្រៅជញ្ជាំងផ្ទះទាំងឡាយខ្លះនេះក្រៅជញ្ជាំងផ្ទះយើងហ្នឹងណាញោមចិត្តទ្វាចិត្តផ្លូវបែកជា3និងផ្លូវបែកជា4ទាំងឡាយខ្លះនៅហ្នឹងមានផ្លូវបែកជា3ជា4ណាញោមដាក់ពីណាម្នាក់ឲ្យឈរចាំមើលនៅនោះណាចិត្តទ្វាក្រុងនិងទ្វាផ្ទះទាំងឡាយខ្លះនេះអាទ្វាផ្ទះយើងហ្នឹងក៏នៅដែរអញ្ចឹងដាក់ឲ្យមើលគ្រប់ទាំងអស់ទី1តាមជាងហើយពីណានៅមើលតាមជាងផ្ទះយើងទី2ផ្លូវបែកជា3បែកជា4ទី3នោះទ្វាក្រុងធម្មតាញោមទ្វាក្រុង ហើយទី4ទ្វារផ្ទះយើងណាហើយបើទ្វារផ្ទះយើងមើលខ្លួនឯងទៅនៅហ្នឹងហើយចាំមើលតើក្រោយពីយើងវេហើយយើងអត់ទៅអីហើយមានឃើញអត់អត់ឃើញទេព្រោះសត្វតែអតិសមានកាយមើលដោយភ្នែកតទេហ្នឹងមើលមិនឃើញទេណាញោមអញ្ចឹងហើយអ្វីដែលយើងចាំបាច់ត្រូវធ្វើសម្រាប់អ្នកស្លាប់ទៅនោះធ្វើតែពីរខាងដើមបានហើយទី1ឲ្យទានដល់នរណាដែលបានរក្សាសិលតោះណាញោមទី2ក្រោយពីឲ្យទានហើយអត់ទឹះទៅភ្លាមភ្លាមអត់មានចាំពី3ថ្ងៃទេណាតែចាំអត់ហើយយើងឲ្យទានហើយថ្ងៃហ្នឹងអត់ទៅថ្ងៃហ្នឹងឥឡូវភ្លាមភ្លាមហ្មងដូចហ្នឹងញោមបូជាធម៌ហើយចប់ធម៌អត់ទៅទៅតែហ្មងមិនបាច់ចាំស្អែកទេអាស្អែកធ្វើមួយសាទៀតអត់ទៅមួយសាទៀតទេអត់មានទេរវល់គេវេសិនខ្ញុំចាំស្អែកចាំខ្ញុំអត់ទៅសរោហើយអាហ្នឹងគេឲ្យពងមន់មួយណាមានបានអីទេចំណាយលុយអស់មកកកោកធ្វើបុណ្យហត់ស្ទើរដាច់ខ្យល់លទ្ធផលចុងក្រោយអ្នកមកនោះគ្មានបានអីមួយម៉ាត់អញ្ចឹងត្រូវប្រយ័ត្នកន្លែងហ្នឹងពេលដែលវេហើយឬក៏ប្រគេនអីហើយឲ្យទៅទៅតើណាញោមព្រោះយើងបានធ្វើទានហើយមានផលទានហើយហើយត្រង់កន្លែងហ្នឹងក៏បញ្ជាក់ញោមដែរណាអត់ទៅគឺអត់ទៅផលរបស់ទានមិនមែនអត់ទៅវត្ថុអីណានៅក្នុងតារោកលោកបញ្ជាក់ថាបុគ្គលទាំងឡាយស្លាប់ទៅកើតក្នុងពេតភូមិអាចញ៉ាំងអត្តភាពរបស់ខ្លួនឲ្យប្រព្រឹត្តទៅក្នុងពេតភូមិនោះបានដោយអំណាចផលនៃទានដែលញាតិបានធ្វើហើយឲ្យទៅទៅអញ្ចឹងឲ្យសួរថាស្អីទៅផលទានញោមគឺផលកើតពីការឲ្យរបស់អីមួយទៅនរណាម្នាក់ដូចញោមអញ្ចឹងប្រគេនភេសជ្ជៈភេសជ្ជៈនេះជាទានវត្ថុគឺរបស់សម្រាប់ឲ្យជាទានពេលឲ្យទាននឹងហើយអត់ទៅទៅប៉ិនមិនបាច់អត់ទៅទឹកសុទ្ធមិនបាច់អត់ទៅបាកាសនឹងទេថាផលទាននេះចូលមានដល់ញាតិរបស់ខ្ញុំប៉ុណ្ណឹងបានហើយមានឪហើយមកយកទឹកវីតាល់ហ្នឹងទៅឪហើយមកយកបាកាសហ្នឹងទៅឪហើយមកយកសាដកហ្នឹងទៅចប់បាត់ហើយហើយបើទៅសាដកហ្នឹងចប់ហ្មងអានេះសម្រាប់តាលោកហ្នឹងប្រើអានេះម៉ែឪយើងណាប្រើអាហ្នឹងហ៎មែនទេម៉ែឪយើងស្លៀកខោអាវដែរអញ្ចឹងបានថាមិនមែនអត់ទិសវត្ថុទេអានេះគ្រាន់តែវត្ថុសម្រាប់ឲ្យជាទានទេអ្វីដែលយើងអត់ទិសគឺផលដែលកើតពីការឲ្យហ្នឹងពេលឲ្យហើយវាបានផលមកហើយផលហ្នឹងយកអាហ្នឹងអត់ទិសតើនេះញោមអញ្ចឹងថាផលទាននេះចូលមានដល់ញាតិទាំងឡាយរបស់ខ្ញុំពីឃ្លាទី2សូមញាតិទាំងឡាយរបស់ខ្ញុំបាននៅសេចក្តីសុខចុះប៉ុណ្ណឹងឯងមិនបាច់ទៅរៀបរាប់ប្រឡងអីណានៃបាយសឡនេះសឡនោះមិនបាច់ទេហើយហេតុអីបានបញ្ជាក់អញ្ចឹងព្រោះមានច្រើន